អ្នកណាជា YouTuber ដំបូងគេ? YouTuber គឺជាអ្នកផលិតវីដេអូក្រោមមេតិការផ្សេងៗដើម្បីបង្ហោះចូលគេហទំព័រ YouTube បច្ចុប្បន្ននេះមនុស្សមួយចំនួនបានយកការផលិតវីដេអូបែបនេះជាអាជីពតែម្ដងព្រោះវារកប្រាក់ចំណូលបានច្រើនទាំងបានពីក្រុមហ៊ុន YouTube និងពីក្រុមហ៊ុនឧបត្ថម្ភផ្សេងៗតើអ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាវីដេអូដំបូងដែលបានបង្ហោះចូល YouTube ជាវីដេអូអ្វី?វីដេអូដំបូងរបស់ YouTube ត្រូវបានបង្ហោះដោយសហស្ថាបនិក YouTube ផ្ទាល់ដែលលោកមានឈ្មោះថា Javed Karim វីដេអូដំបូងនោះមានចំណងជើងថា Me at the Zoo ដែលមានន័យថាខ្ញុំនៅក្នុងសួនសត្វដែលមានរយៈពេល18វិនាទីត្រូវបានបង្ហោះចេញនៅថ្ងៃទី23ខែមេសាឆ្នាំ2005ក្នុងវីដេអូនោះលោក Karim កំពុងឈរនៅមុខសត្វដំរីក្នុងសួនសត្វ The San Diego និងបាននិយាយថាAlright, here we are. So, here we are in front of the elephants. The cool thing about these guys is that they have really, really, really long trunks and that's cool. And that's pretty much all they have to say. រហូតមកដល់ពេលនេះ video នេះទទួលបានការចូលមើល730លានដងនិងការបញ្ចេញមតិជាង10លាន